ដើម្បីយើងអាចជំនាញជាមួយបងប្អូនសាស្ត្រាចារ្យនិងបងប្អូនទាំងអស់ដែលមានវត្តមានទីនេះសូមគោរពជើងជាមានជាមានចិត្តដែរ
ទៅណាដែលអត់មានបច្ចុប្បន្នយើងនិយាយចំអត់មានអារកោមួយមានអ្វីដែលអាចធ្វើនេះតាមទូទៅតាមទីក្តីនៅអត់ទុកខ្លាំងតាមឲ្យចៅទៅរៀនល្អតាមពេញណាស់នេះហើយដែលជាគោលនយោបាយរបស់គណៈបកការយើងធ្វើតាមឆ្នាំ2023យើងនៅតែឆ្នាំកន្លងទីណាដែលអត់ចង់ចៅអង្គរៀនអំណត់ថ្ងៃយ៉ាទៅរះយកមកទៅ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 មកសំឡេងបច្ច័យក្នុងការរកស៊ីទឹកដីបង្កើតសារមិត្តបោះដូចតារបស់យើងហុកហោត្រីទីស្រីតាយើងចំណេះដល់របស់ខ្លួនមិនត្រូវឲ្យគេមករុករៀនចូលផងអស់របស់យើងទេវាហាក់ជាយើងចង់ចៅមកនេះចង់តាមចង់តែតាមប៉ុន្តែគឺការរៀនតែមិនអត់ចៃហើយអត់បានចាំនៅពេលនេះតាមតែទីឲ្យអាកក់ដៅព្រោះនឹងមានអំណោយដូចមួយយកសិទ្ធិថាអាចខ្លាំងចាំដល់យើងសុខជនយើងតាមប្រភេទតាមទូសាតាមអ្នកគ្រប់គ្រងយើងនឹងអាចបានទេអាចងាយសុខបានចាំចូលចៃខ្លួនបានបានបិទបិទអាចតាមដែរតែតើតាអូនអត់គូតាមគាត់តាមអាចចៃអស់ទេអ្នកណាឆ្លាតពីទី3នឹងទេគាត់ពី4ទី5កាលណាយើងបានទទួលខុសត្រូវតាមដំណើរទទួលអប់រំមិនត្រូវឲ្យតែសពបើទៀតហើយបាទណាយើងត្រូវទៅវិញយកនៅខាងទៀតមើលទៅចាប់សកម្មនេះតែក្រោយទៅជាអសត្រង់បបោះគ្រឹះបោះជាតិតើយើងមិនឲ្យមិនដាក់ចូលទឹកដាក់ឆ្នាំអាពីងសត្វតើតាមឈើអត់ទីទូនេះតើវាឲ្យរស់បានទេទៅទៅអត់បានទេថាណាទៅទៅជំទន់ទៅទៅជំខោតអត់តែអាចមានមានមានដាក់ណាស់អត់បានទេយ៉ាងណាដូច្នេះពាក្យសំខាន់ជាតិនៃគណៈបកបោតាតែមានការសំរងដោយលោកខេមសំណាក់ស៊ីហើយនៅអង្គការសភាគឺជាយាមហើយយើងជាចាំគេលួចយើងពីប៉ុណ្ណាបើមិនតាមអីទេយើងនៅតែកាន់នៅអានសាមិនចាំបកហោទៀតទេគឺសំរងពីតពីប៉ុណ្ណាបើយើងបោះណោតាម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 ឈ្នះហើយនៅតែបាក់នេះនឹងជួយចាំអស់នៅខាងអង្គទៀងនេះសូមអរគុណចៅតាមសាស្ត្រាចារ្យបងសូមអរគុណអង្គគ្រូដល់បងលោកតាអ្នកដំណាក់ដំណងសូមឲ្យបងទួលតែសេចក្តីសុខសុខគ្រូស្រីចម្រើនមានសុខភាពល្អដើម្បីជួយជួយឲ្យបានច្រើនតតំណរបស់សូមអរគុណតើអង្គការសង្គមគ្រប់ជាបងឡុងសរៃដើម្បីនាំយើងទៅស្នាវាក្នុងក្រុមគ្រប់
បាទមកពីខាងខាងខ្លួនអីខ្លួនអីខ្លួនសូរីណាសូរីសូរយ៉ាសូរយ៉ាគេប្រែមកថាព្រះអាទិត្យណាគេខ្លួនគេព្រះអាទិត្យគេថាអីមកមកបោះឆ្ងាយឆ្ងាយត្រង់ដល់នេះវាដាក់ស្គាល់ទុកអត់ថាស្គាល់ទុកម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 កអរគុណខ្ញុំដែលមកពីស្រុកបារាំងមកខ្ញុំមកលោកយាយមកសារាបូរីសាហើយតែខ្ញុំមកមកឯងមិនទីបងប្រាប់ហើយសារិនសារិននេះអាចនៅទីទួតែលោកយាយចូលមករត់ទៅសុខរាណិនៅអាយុ3ឆ្នាំតែណាអាយុ3ឆ្នាំនេះអត់ទៅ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 ឆៅរយយើងស្នាក់ណាហើយដាក់ទីងើបធោះយើងមើល
ៅរាប់កខលោកយាយស្ដាប់មើលអោខោកខោចាថាចូលធនយោតាថាជួយជុំណាតាថាចូលធនយោបាទកខោយោយោអូបាទមកតែកកែកកខនឹងលឿនជឿនទៀតមែនទេម៉ែអើបាទមែនទេអូខេទៅណាយើងរំពេចទៀតទៅណាចាំរំពេចទៀតបានពេញពេញទៅណាថ្ងៃនេះទៅយើងណាបាយហើយយល់ទេទៀតអីមកផ្ញើអរគុណ